្វាយបង្គំព្រះតេរានុតេរៈគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីកោតក្រែងចំពោះពើបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំកំណត់ធម៌ភាពនឹកឃើញរឿងបជាដកនឹកឃើញចង់ចែកម្លែកដល់បងប្អូនទាំងអស់បានជ្រាបពីដំណើរនៃការសាងអំពើល្អរបស់ព្រះពុទ្ធបរមគ្រូរបស់យើងដែលព្រះអង្គបានសំគុណធម៌សក្តិល្អនឹងគ្រប់ជាតិមកការពីព្រះអង្គគង់នៅព្រះអង្គតែងតែលើកយករឿងហ្នឹងមកសម្ដែងប្ររូបចំពោះមនុស្សតាមអធិស្ឋានជាងបានខ្មែរយើងមានទម្លាប់ទេសនាមហាជាតិនៅតាមវត្តអារាមផ្សេងៗហ្នឹងដើម្បីឲ្យបងប្អូនបានរំលឹកអំពីការសន្សំបារមីរបស់ប្រពោធិសត្វក្នុងការដំណើរនៃការស្វែងរកនៅផ្លូវរួចផុតចាកទុក្ខរបស់ព្រះអង្គហ្នឹងហើយក្នុងបជាដកនឹងមានដល់550ជាតិដកក្នុងរឿងធម្មបទចេះទេអញ្ចឹងខ្ញុំគិតថាពីថ្ងៃហ្នឹងលើកយករឿងខ្លះខ្លះហើយយើងតាមពិតទៅមានកម្មវិធីបុណ្យទេសនាមហាជាតិនឹងដែរនៅវត្តយើងនេះមានដែរនេះបាទដូចជាថ្ងៃ20-21អញ្ចឹងហើយកណាដំបូងឡើយខ្ញុំគិតថាលើកយករឿងមួយរឿងគោនន្តវិសាលចាស់រឿងហ្នឹងគាត់នឹងមានគោហើយគោនឹងស្រឡាញ់ម្ចាស់ណានឹកឃើញថាចង់ធ្វើម៉េចឲ្យម្ចាស់បានលុយបានកាក់សម្រាប់ចិញ្ចឹមជីវិតនឹងបានស្រួលមានទឹកចិត្តជួយម្ចាស់អញ្ចឹងប្រកបជួននឹងអ្នករតេះនឹងអស់រតេះមកក៏ជាប់ភក់ហើយគូនឹងក៏នឹកថាឲ្យម្ចាស់នឹងទៅភ្នាល់ជាមួយនឹងម្ចាស់រតេះនឹងទៅថាខ្លួនអាចអស់រតេះទាំង500នឹងបានប៉ុន្តែម្ដងនឹងត្រូវភ្នាល់ត្រូវភ្នាល់ដាក់លុយ500កហបណៈដូច500ដុល្លារអញ្ចឹងបើអស់រួចឲ្យលុយ500ដុល្លារ500កហបណៈដល់ពេលមួយរតេះហ្នឹងក៏ព្រមភ្នាល់ជាមួយម្ចាស់គោថាបើគោនឹងអាចអស់រតេះ500បានមែននឹងឲ្យប្រាក់500កហបណៈស្រាប់តែម្ចាស់គោនឹងយកគោប្រពោធិសត្វហ្នឹងដាក់ចងអីចឹងទៅអស់ប៉ុន្តែម្ចាស់គោនឹងនឹកឃើញចង់បង្ហាញបង្អួតបង្អោថាខ្លួនឯងជាម្ចាស់និយាយអីក៏បានចង់ជេរស្ដីគោនឹងថាគោគិតឯងអស់ទៅប៉ុណ្ណឹងមានស្អីអស់ប៉ុន្មានដល់ពេលគោប្រពោធិសត្វនឹងឮអញ្ចឹងអន់ចិត្តថាមេអញឯងមកបង្អាប់អញនៅកដាលវោមកជេរអញសិតអាគោគិតអីអញ្ចឹងក៏អស់អត់រួចចុងក្រោយម្ចាស់គោនឹងចាញ់
អស់500ទេហើយអន់ចិត្តមកវិញក៏គូនឹងទៅជួបម្ចាស់ហ្នឹងដល់វគ្គគូចេះនិយាយណាលោកម្ចាស់កើតទុករឿងអីមកឲ្យកើតទុកមិនបើចាញ់លុយអស់500កាប៉ុណ្ណាហើយហើយឃើញឃើញគូឯងកូនឯងមិនគូមិនអស់ទៅគូនឹងថាំងលោកម្ចាស់មិនមកជេរខ្ញុំកដាលវងអញ្ចឹងខ្ញុំអៀនណាស់ណាខ្ញុំខ្មាស់គេណាអញ្ចឹងឥឡូវលោកលោកពុកគូនឹងហៅលោកពុកទៅអស់ម្ដងទៀតទៅភ្នាល់គេម្ដងទៀតប៉ុន្តែម្ដងហ្នឹងភ្នាល់ដាក់1000ណាអេ500ខាតអីវអស់1000ចោលទៅទេបានថាអត់ទេម្ដងនឹងលោកចាស់ខ្ញុំអស់ឲ្យបានប៉ុន្តែលោកចាស់គុំលោកពុកខ្ញុំគុំជេរខ្ញុំកដាលវងអញ្ចឹងណានិយាយពាក្យល្អល្អទៀតបានទៅភ្នាល់ម្ដងទៀតម្ចាស់គូនឹងថាអូយកូនសំឡាញ់កូនខ្លាំងកូនប្រកែកូនអស់ទៅអស់រួចទាំង500ក៏អស់រួចដែររឿងនឹងសង្ខេបខ្លីប៉ុណ្ណឹងឯងខ្ញុំក៏ថាវាគាត់ទៅចង់និយាយតែជួនកាលពាក្យពេចន៍សម្ដីរបស់យើងវាអាចប៉ះពាល់ដល់សតិអារម្មណ៍អ្នកស្ដាប់នឹងច្រើនក្នុងនាមជាមេក្នុងនាមជាប្រធានយើងគួរលើកទឹកចិត្តមិនគួរបន្ទុយបង្អាក់បន្ទោសបង្អាប់នៅក្នុងកដាលជំនុំចំណោមវាអាចប៉ះពាល់ដល់សតិអារម្មណ៍របស់អ្នកក្រោមបង្គាប់នឹងក្នុងនាមជាមេយើងអាចមានសិទ្ធិនិយាយប៉ុន្តែវាអាចប៉ះពាល់ខ្ញុំកណាត់ថ្មភាពលើករឿងយ៉ាងមួយទៀតចុះចចកនឹងរាជសីចចកវាចុះទៅផឹកទឹកទៅសៀវប៉ុរីចសីមកវាវាក់អឺគ្នាហើយសັບផ្សេងផ្សេងឲ្យតើឃើញរីចសីមកគឺថារត់ផាស់កញ្ញាមកមានអណាហ៊ានណាដល់ចចកវាវាក់អឺគ្នាក៏នឹកឃើញយេអានេះវាមកវារំខានគេរំខានឯងអញរត់ទៅផឹកទឹកអីមិនស្រួលវល់តែខ្លាចវាយេកុំឲ្យវាឡើងចាងពេកមើលអារាជសីហ្នឹងឯងដល់ហើយឥឡូវណាត់គ្នាហ្មងតាមើលរាជសីឯងគិតក្នុងចិត្តថារាជសីក៏ជើង4ជកោមក៏មានអញក៏មានជើង4អញក៏មានជកោមអារាជសីឯងមានអីខ្លាំងឥឡូវច្បាំងគ្នាហ្មងណាត់ថ្ងៃគ្នាច្បាំងបានរាជសីហ្នឹងថាអើចឹងច្បាំងក៏ច្បាំងដឹងឈ្នះចាញ់ម្ដងបានចចកត្រឡប់ទៅកន្លែងសបុកខ្លួនឯងវិញប្រាប់មិត្តភក្តិថានេះខ្ញុំថ្ងៃនេះវាក់អើជាមួយអារាជសីនៅកន្លែងស្ះទឹកខ្ញុំមូម៉ៅមួយវាខ្ញុំណាត់វាច្បាំងគ្នាបានឲ្យដឹងឈ្នះចាញ់ម្ដងមានអីគួរឲ្យខ្លាចវាអាមួយហ្នឹងយើងក៏មានជើង4វាក៏មានជើង4អត់ម្នាក់ថាអឺចចកឯងជួញងាប់ហើយរាជសីហ្នឹងយកតាមកញ្ញាំយកតាថ្មិញមកខំទៅងាប់ហើយរាជសីឯងមិនចចកឯងត្រៀមខ្លួនងាប់ឲ្យហើយតាំងភ័យហ្មងថាអូអញ្ញាយមិនគួរណាសោះម្នាក់គេថាចាប់ផ្ដើមភ័យអូជួយខ្ញុំផងធ្វើម៉េចទៅខ្ញុំទៅច្បាំងមួយរាជសីមិនឈ្នះខ្ញុំខ្ញុំ
ខ្ញុំខ្ញុំខ្លាចស្លាប់បានម្នាក់ម្នាក់ប្រាប់ថាទៅចង់រួចកុំឲ្យស្លាប់ណោអណ្ដៅលិមួកតបោះទៅដេកត្រាំនៅក្នុងអណ្ដៅលិមួកនឹងហើយហាលត្រាំហើយហាលត្រាំហើយហាលមួយទឹកទៀតដល់ថ្ងៃត្រូវច្បាំងយកទាំងអាខ្លួនប្រឡាក់លិមួកហ្នឹងហើយទៅវាលើខ្យល់ឲ្យហើរខ្យល់ហ្នឹងមកឲ្យរាជសីហ្នឹងធំទៅដល់ថ្ងៃណាត់ចូលអាកន្លែងប្រកួតឡើងលើរិញជ្រូកព្រៃអូមើលខ្ញុំកណ្ដាលមកពីបដាក់ច្រឡំចចកអានេះអានេះជ្រូកព្រៃអានេះដល់ហើយស្រាប់តែលិមួកពេញខ្លួនអញ្ចឹងទៅនៅលើខ្យល់រិទ្ធិសីតាអើយអាអញដឹងយកឈ្នះឯងធ្វើម៉េចបានទេហ៎បើអឺសត្វតែលិមួកហ្នឹងមិនចាំបាច់ថាអញយកចកោមអញទៅខំទេសំបីតែកចោអញហ្នឹងអញមិនយកទៅប៉ះមកតែតែតែឈ្នះក៏ឈ្នះតែអឺរិទ្ធិសីហ្នឹងក៏ខ្ជិលយកឈ្នះទៅដោយសារអឺមិញខ្ញុំដែរថាចចោថាជ្រូកព្រៃនឹងវាប្រឡាក់សិតទេលិមួកអញ្ចឹងអេអានឹងល្បិចដើម្បីរួចខ្លួនប៉ុន្តែវាប្រឡាក់ប្រឡោះខ្លួនអញ្ចឹងខ្ញុំគាត់ថាវាគាត់តែចង់និយាយថាអឺពេលខ្លះទៅយើងមានអស្មិមានះយើងអត់ប្រមាណខ្លួនអឺហើយក៏យើងពងអួតពងអយើងចង់ប៉ុណ្ណឹងប្រជែងយើងចង់យកឈ្នះអញ្ចឹងឯងអឺហើយដល់អញ្ចឹងវាធ្វើឲ្យប៉ះពាល់ដល់ខ្លួនឯងវិញនៅពេលដែលយើងមិនប្រមាណខ្លួនសោះអឺយើងគិតតែប្រកួតប្រជែងយើងចង់បង្ហាញអឺមិនថាមិនឲ្យយើងសម្លឹងមើលលើឯងយើងសម្លឹងមើលលើចុះប៉ុន្តែកុំឲ្យដល់ថ្នាក់មើងងាយគេឬក៏ធ្វើឲ្យបាត់បង់អឺការគ្រប់គ្រងខ្លួនឯងហ្នឹងអានឹងអឺមួយចាស់អឺនេះបងប្អូនសួរតារាជសីមានមែនអត់ហ្នឹងហ្នឹងក្នុងរឿងមានអញ្ចឹងរាជសីដូចថាពូជសត្វខ្លាសត្វតោអីចឹងណាមានអតិពលខ្លាំងនៅក្នុងព្រៃហ្នឹងអឺរឿងមួយទៀតចាស់ខ្ញុំកណាអាត្មាភាពអឺរឿងស្វាចាំចំការនៅពេលមួយនោះគេមានពិធីបុណ្យ3ថ្ងៃពិធីបុណ្យហ្នឹងអ្នកស្រុកភូមិហ្នឹងទៅលេងដូចថាបុណ្យអុំទូកចឹងចាស់គេទៅលេងហើយគាត់ហ្នឹងអ្នកយាមចំការព្រោះអញរត់ទៅលេងបុណ្យហ្នឹងដែរបើអត់មានអ្នកណាមើលចំការស្រោចទឹកសោះក៏ពឹងស្វាមកក្រុមនៅនឹងចំការហ្នឹងថាជួយមើលដាំជួយមើលស្រោចទឹកអឺដើមឈើផងកុំឲ្យវាងាប់អូស្វាហ្នឹងក៏គេព្រមថាអូមិនអីចាំខ្ញុំជួយស្រោចទឹកឲ្យហើយក៏ធ្វើដំណើរទៅលេងទៅដូចថាបនអំទូកអីចឹងទៅចា3ថ្ងៃហើយអាស្វាហ្នឹងគេគិតគ្នាថាណែទឹកខែប្រាំងចឹងក្រណាហើយបើយើងចេះតែស្រោចទៅស្រោចទៅអឺមិនកើតទេអឺឆាប់អស់ទឹកហ่ะចឹងតាឥឡូវយើងជុំគ្នាអាដើមណាមានឫសវែងចាក់ទឹកច្រើនអាដើមណាមានឫសខ្លីចាក់ទឹកតិចយ៉ាងហ្នឹងណាឫសវែងចាក់ទឹកច្រើនឫសខ្លីចាក់ទឹកតិចកូនចៅសួរថា
ចូលលបងលបងធ្វើម៉េចដឹងថាអាណាដើមណារឹសវែងទៅអាណារឹសខ្លីហើយអញ្ចឹងដកមើលដកមើលទៅអាណារឹសវែងដាក់ទៅវិញចាក់ទឹកដកទៅឃើញរឹសខ្លីដកទៅវិញចាក់ទឹកដល់ទៅពេល3ថ្ងៃដល់ពេល3ថ្ងៃអាដើមឈើនឹងស្វិតអស់លីងទៅហើយម្ចាស់ចំការនឹងមកក៏ខកចិត្តថាអូគិតទៅអញពឹងស្វានេះខុសទៅទេពីព្រោះมันបានប្រាប់ឲ្យបានច្បាស់លាស់ថាថាស្រោចទឹកហ្នឹងវាយ៉ាងម៉េចពឹងទៅទេអញ្ចឹងទៅបើក្នុងនាមជាមេក្នុងនាមជាប្រធានវិញឲ្យថាប្រើកូនចៅឲ្យធ្វើកិច្ចការងារมันបានប្រាប់អំពីរបៀបធ្វើការងារនឹងឲ្យបានច្បាស់លាស់ដូចថាបរោះហ្នឹងប្រើឲ្យស្វាស្រោចទឹកនៅឃើញថាស្វាហ្នឹងយល់ហើយស្មានតែយល់ដូចខ្លួនឯងគិតក៏យកអ្នកដែលក្រោមបង្គាប់ហ្នឹងមិនបានសួរថាត្រូវធ្វើម៉េចទេទៅដកយកដើមឈើហ្នឹងមកអាណារឹសវែងចាក់ទឹកច្រើនអញ្ចឹងទៅយើងនិយាយពី apply ក្នុងការគ្រប់គ្រងមានន័យថាអ្នកក្រោមបង្គាប់ហ្នឹងបើមិនច្បាស់មិនព្រមសួរមេហើយមេហ្នឹងពេលដាក់ការងារឲ្យកូនចៅមិនព្រមប្រាប់ថានឹងធ្វើយ៉ាងម៉េចជាអត់ព្រមប្រាប់ទេហើយកូនចៅនេះមានដំណងល្អចង់ជួយដល់មេប៉ុន្តែល្ងងដល់ល្ងងទៅវាបំផ្លាញមេទៅវិញចាហ្នឹងវាជារឿងទៅវិញទៅមកវាមានន័យថាបើមេប្រកបកូនចៅឲ្យធ្វើប្រាប់ផងថាធ្វើយ៉ាងម៉េចហើយបើកូនចៅមិនយល់សួរផងកុំធ្វើទាំងល្ងងទៅវាអន្តរាយដល់អន្តរាយដល់ការងារនឹងទៅវិញឯងក្រថាភាពលើរឿងមួយទៀតចាស់រឿងដុំមាសរឿងហ្នឹងសាមញ្ញឯងប៉ុន្តែគួរឲ្យពិចារណាទាំងអស់គ្នាដែរមានបរិះម្នាក់នោះគាត់ភ្ជួរភ្ជួរភ្ជួរសែទៅដូចថាបនគាត់មានក៏ប៉ះនឹងដុំមាសហូបដុំមាសហ្នឹងធំហើយបើដូចថាហ្នឹងបនមានណាបនដែលថាគាត់អន្សមមកដូចអ្នកខ្លះជីកទឹកចំកំណប់អីអីអញ្ចឹងបើនៅអីចិនខ្ញុំគាត់សមភាពមើលឯកសារមួយគាត់នឹងជីកដងទៅចំអាកន្លែងស្ដាច់ចិនកប់សពហើយនឹងដូចថាធ្វើជារបៀបរូងក្រមដីធំមែនតែនអញ្ចឹងតែបានឃើញកំណប់របស់ស្ដាច់នឹងពីអតីតកាលនឹងមកបរោះហ្នឹងភ្ជួរទៅវាចំដុំមាសធំប៉ុណ្ណាណៃហើយគាត់គិតថាយីធ្វើមិនចេះសុបាយច្រាស់ប៉ុន្តែបើយកទៅទាំងដុំហ្មងអាហ្នឹងអាចចោលដឹងគេប្លន់អីអីយ៉ាងហ្នឹងអញ្ចឹងគាត់ឆ្លាតដែរគាត់អង្គន់ទីមិនឲ្យអ្នកណាដឹងទេយកទៅហើយក៏ធ្វើអ្នកមានហ្នឹងក៏ធ្វើអ្នកមានទីម្ដងអញ្ចឹងមិនមានអ្នកណាមួយចាប់កំហុសគាត់អាជ្ញាធរអីអីថាគាត់លួចឆក់ប្លន់មកពីណាហើយក៏យកបានដុំមាសហ្នឹងទៅទាំងអស់ទៅរឿងហ្នឹងខ្លីប៉ុណ្ណឹងឯងខ្ញុំកណ្ដាលភាពហ្នឹងរឿងហ្នឹងបានមកពីលំចាស់រស់រីមិញហ្នឹងខ្ញុំសួរបានពីលោកមកបើគាត់តែចង់លើកឡើងថាក្នុងជីវិតនឹងវាមានរឿងខ្លះធំរឿងខ្លះធំហើយ
បើសិនជាយើងមិនកន់ទូចទូចទេយើងដេកកើតទុកជាមួយរឿងហ្នឹងរឿងហ្នឹងជិះជាន់យើងខ្ញុំគណថាវាលើករឿងឧទាហរណ៍ជាក់ស្ដែងកាលពីខ្ញុំគណទៅរៀននៅក្រៅប្រទេសភ័យទោសរឿងនិយាយរឿងខ្លួនឯងចាស់ដល់ទៅរៀននៅក្រៅប្រទេសហ្នឹងទៅរៀនដំបូងគេចូលថ្នាក់លោកគ្រូជនជាតិអាមេរិកាំងឲ្យ assignment ការងារសាលាហ្នឹង5-10 assignment ម៉ោងទី1ឲ្យ5-10ហ្មងហើយនឹកឃើញហីហើយម្នាក់ឯងនៅសាលាហើយនៅអាមេរិកនៅ Troy កាលហ្នឹងហើយ5-10 assignment ថ្ងៃទី1មិនដឹងល្មិចល្មាទៅលោកហើយតែសងផងខ្មែរតែម្នាក់ឯងផងមិនដឹងទៅដើរសួរវៀតណាមសឹងសួរយោបល់ពីណាបើសិននៅឆ្ងាយហើយអង់គ្លេសយើងក៏មិនសូវប្រកែទៀតបានអេចាប់ដើមត្រឡប់មកពីគ្រានវិញអឺធ្វើម្ដងបន្តិចម្ដងបន្តិចនឹកឃើញម្ដងមកបន្ទាត់ក៏ទៅសេពីបន្ទាត់ក៏ទៅសេអញ្ចឹងកាន់យូទៅ5-10 assignment ហ្នឹងក៏រួចទៅរួចខ្លួនទៅអាហ្នឹងដូចថាបើសិនជាយើង stuck អង់គ្លេសហៅ stuck ខ្មែរយើងដូចថា slot ចិត្តថាអូអញបាន5-10 assignment ទៅឬក៏ថារឿងក្នុងជីវិតអូធំដុំណាស់អញមើលទៅដោះស្រាយមិនរួចទេហើយដល់ពេលដោះស្រាយមិនរួចអាហ្នឹងគ្រោះថ្នាក់ឯងអឺនេះជំរាបជូនបងប្អូនដែរអឺថ្ងៃអាទិត្យនេះមានបងប្អូនសួររឿងសមាធិយើងមានសមាធិនៅភោជនីយដ្ឋានរតនគិរីនៅក្បែរ NIE ជាស្ថានជាតិអប់រំហ្នឹងពីម៉ោង2ដល់ម៉ោង4បង្រៀនដោយលោកគ្រូខេមរាមកពីពុទ្ធមណ្ឌលហើយម៉ោងថ្ងៃច័ន្ទម៉ោង6ដល់ម៉ោង7កន្លះខ្ញុំគណៈភាពជាមួយនឹងលោកគ្រូឈុននីនឹងជួយចែករំលែកចឹងដែរនឹងជាការចូលរួមខ្ញុំគណថាពេលឃើញបងប្អូនយើងចាប់អារម្មណ៍ក្នុងការរៀនសូត្រពុទ្ធសាសនានឹងជារឿងមួយល្អប្រពៃណាស់ពីព្រោះពធរបស់ពុទ្ធនឹងគឺជាអមេគីសម្រាប់ជួយដោះស្រាយបញ្ហានៅក្នុងជីវិតរបស់យើងពួកមនុស្សយើងនឹងមានសេចក្តីទុកច្រើនបងប្អូនបើមានសំណួរអីអាចសួរបានបើអាចខ្ញុំគណនាថាភាពមានពេលវេលាខ្លះដែរនឹងព្យាយាមឆ្លើយសំណួរបន្ទាប់ពីឬនិទានរឿងនៅក្នុងពុទ្ធសាសនាហ្នឹងច្រើនល្អល្អខ្ញុំគណនាថាវាកាពីក្មេងហ្នឹងចូលចិត្តស្ដាប់រឿងហើយក៏បានការកតិអប់រំខ្លះៗពីរឿងហ្នឹងក៏ចង់ទាញត្រឡប់មកវិញថាស្ថានភាពផ្លូវចិត្តរបស់យើងហ្នឹងបើឧទាហរណ៍ថាបុគ្គលហ្នឹងឧស្សាហ៍សន្សំរឿងភ័យរឿងភ័យបាត់ព្រួយបារម្ភច្រើនច្រើនច្រើនទៅការព្រួយបារម្ភនឹងជិះជាន់លើយើងធ្វើឲ្យយើងគិត
តែពីព្រួយហ្មងឲ្យតែនឹកឃើញចង់ធ្វើអីខ្លាចអញ្ចេះខ្លាចចុះអឺអញ្ចឹងខ្ញុំបានមកពីជួបដែរជួបញោមច្រើនដែរដែលដូចថាគាត់ដេកកើតទុកជាមុនណាខ្លាចណាអ្នកខ្លះទៅគ្រាន់តែចេញឡានទៅក្រៅឆ្ងាយតិចនឹងព្រួយរហូតតិចឡានខូចតិចស្ទះទៅផ្លូវតិចអត់បាយហូបតិចអត់ទឹកផឹកតិចនេះតិចនោះយូរទៅអាចជំងឺភ័យនឹងវាក្របសង្កត់លើយើងអញ្ចឹងបានយើងគួរពិចារណាថាបើឧទាហរណ៍ថារឿងនឹងវាមិនតាន់កើតឡើងទេយើងត្រៀមយើងប្រឹងបានថាបើវាមានស្អីកើតឡើងជួបទៅដោះស្រាយគុំដេកកើតទុកជាមុនអញ្ចឹងតែដេកកើតទុកជាមុនមនុស្សនឹងអឺ slot ណាធ្វើអីគុំកើតរួយហ្នឹងអឺហើយតាមក្បួនវិទ្យាសាស្ត្រអឺ 90% នៃការព្រួយបារម្ភរបស់យើងហ្នឹងมันភាគច្រើនมันកើតទេប៉ុន្តែអឺចិត្តរបស់យើងហ្នឹងជាអ្នកបង្កើតអាភាពភ័យខ្លាចហ្នឹងហ្មងនិយាយអញ្ចឹងមិនមែនបានន័យថាអឺមិនឲ្យគិតអំពីអនាគតទេអនាគតយើងនៅតែគិតថាត្រូវធ្វើនេះធ្វើនោះប៉ុន្តែកុំឲ្យដេកកើតទុកតិចចេះទៅតិចចុះទៅតិចចេះទៅតិចចុះទៅដល់ពេលចុងក្រោយអារឿងដែលភ័យព្រួយហ្នឹងអត់មានកើតសោះហើយខ្ញុំគិតថាភាពខ្លួនឯងអឺខ្ញុំគិតថាគេមុនញោមសេដាននៅអេអូស្ត្រាលីហ្នឹងគាត់មុនទៅអឺសំដែងពធហើយដល់ហើយមិនដែលទៅអូស្ត្រាលីលើកទី1មុនចូលភាសាហ្នឹងហើយចាប់ផ្ដើមអើយអញរៀបចំឯកសារនេះឯកសារនោះឡើងវិលអស់ហ่าអឺរើពេញគាត់អញដឹងគេសួរស្អីគេទេពេលគេទៅជួបគេអីហ្នឹងវិលដល់ពេលទៅជួបគេគេសួរតែពីសំណួរសួរតែព្រះអង្គកើតឆ្នាំអីហើយទៅប៉ុន្មានថ្ងៃសួរតែប៉ុណ្ណឹងហើយខ្លួនយើងនេះដេកកើតទុកអស់ពីអាទិត្យបាទហើយអឺនិយាយអញ្ចឹងមិនមែនថាមិនឲ្យរៀបទេប៉ុន្តែយើងដេកកើតទុកខ្លាំងពេកដល់ដេកកើតទុកមកដល់រឿងកើតមកវាខ្សុយទេអញ្ចឹងទៅប៉ុន្តែអាកាណាអាទម្លាប់ភ័យយូរទៅមានគ្រោះថ្នាក់មានញាតញោមខ្លះទៅអឺឈឺមកល្មមឯងឈឺផ្លូវកាយហ្នឹងមកល្មមឯងប៉ុន្តែប្រភ័យហ្មងអូអញមើលទៅមិនស្រួលទេអូអញអាយុវែងទេអូទៅហើយអាហ្នឹងទៅបដហើយអាហ្នឹងបើនៅក្នុងធម៌វាឈឺផ្លូវកាយផងឈឺផ្លូវចិត្តផងដល់កាលណាឈឺផ្លូវកាយហើយបូកឈឺផ្លូវចិត្តទៀតអានឹងជំងឺនឹងកាន់តាអឺគ្រោះថ្នាក់មែនតែនមកបើនិយាយថាជំងឺផ្លូវកាយ 50% អាភ័យខ្លាចងាប់នោះ 50% ទៀតបូកទៅឆាប់ងាប់បដហើយមិនបានយូរឯងអញ្ចឹងបានព្រះអង្គសម្ដែងប្រាប់អ្នកកុលបៃតាអ្នកកុលបៃតានឹងគាត់អាយុចាស់ហើយ120ហើយដល់ហើយគាត់
មកថ្វាយអង្គមព្រះអង្គពុកពុកចឹងទៅថាព្រះអង្គអើយកណាឥឡូវនឹងចាស់ជរាក្រមគ្រាណាព្រះអង្គមិនសូវបានមកវត្តមកវាទេបានព្រះអង្គសម្ដែងថាមនីព្រៀមបើឈឺកាយក៏ឈឺចោះប៉ុន្តែកុំឲ្យឈឺចិត្តណែគាត់សុបាយចិត្តមែនតែនហ្មងអឺថាជំងឺផ្លូវកាយមានអ្នកណាអាចជៀសបានទេវាជារឿងធម្មជាតិដែរប៉ិនបើឈឺកាយអស់ឈឺក៏ឈឺតែអាត្មាធ្លាប់ឈឺទៅដូចថាយើងវាព្រួយព្រួយអូអញមិនទៅឈឺអីចឹងទៅទៅពេទ្យពេទ្យពេទ្យថាថាហើយបងកុំភ័យពេកមើលឈឺឈឺតែឲ្យមកមកអឺឲ្យយកថ្នាំឲ្យព្យាបាលទៅជាជាទៅឲ្យវាឈឺមកទៀតមកកុំដេកភ័យចឹងពេកតែដេកភ័យទៅវានាំឲ្យឈឺថែមកហើយជំងឺនេះមិនងាយជាមកធ្លាប់ជួបច្រើនណាស់អ្នកដែលដូចថាកើតជំងឺ stress ភ័យព្រួយគេងមិនលក់ចឹងទៅវាវិលមកដល់អាក្រពះដល់ក្រពះអាក្រពះនេះវាកើតជំងឺទៅវាកុហលកហាយហើមពោះដេកមិនលក់ចេញទឹកអាស៊ីតច្រើនវាវិលមកដល់អានេះអញ្ចឹងវាវិលទៅវិលមកអញ្ចឹងទៅដល់វិលទៅវិលមកវាអត់ជាអញ្ចឹងអានេះព្យាបាលទាំងក្រពះក៏ព្យាបាលអាខួរក្បាលយើងក៏ព្យាបាលដែរកុំឲ្យអឺដូចថាយើងឈឺក្រពះហើយយើងដេកភ័យទៀតអូអានឹងទៅហ่ะអើបើយើងព្យាបាលអានេះអើថាតាអាឈឺក៏ឈឺតែព្យាបាលអត់តកុំដេកភ័យតិចវារឿងវាត្រូវកើតយើងមិនដឹងទៅខាត់ល្មិចទេឧទាហរណ៍ថាបើកូនស្លាប់ហើយបើយើងដេកកើតទុកបោកក្បាលអញ្ចឹងទេវាមិនដឹងល្មិចហើយអ្នកខ្លះទៅឧទាហរណ៍ថាអឺសម្រាប់ចិត្តខុសលក់ដីទៅខ្លួនលក់ដីបាន10,000នឹកឃើញថាសប្បាយអញបានលុយច្រើនសម្រាប់អាអ្នកយកទៅលក់តនោះបានលក់បាន500,000អីចឹងទៅដឹកកាត់ទុកអញមិនគួរណាសម្រាប់ចិត្តខុសចឹងសោះអីចឹងហើយដល់យើងអត់ព្រមទទួលយកការពិតណាដល់អត់ព្រមទទួលយកការពិតវាកាត់ទុកហើយចឹងថាអើបើបនយើងវាមានតាអឺ100,000អញ្ចឹងអញ្ចឹងយើងទៅកើតទុកថ្មីក៏មិនបាន500,000ហ្នឹងយើងទៅកើតទុកមិនក៏មិនបានដែរព្រោះយើងវាមានតែបន់តែ100,000អញ្ចឹងយើងសម្រេចចិត្តបានប៉ុណ្ណឹងអាហ្នឹងខ្ញុំគិតថាភាពជួបញាតិញោមហើយឃើញពិធីបន់ជុំបិណ្ឌនេះញាតិញោមដែលធ្លាប់បានស្ដាប់ធម៌ស្ដាប់អាហ្នឹងក៏អញ្ជើញមកវត្តហ្នឹងបានច្រើនហើយក៏បានមកជួបហើយក៏នឹកឃើញថាសប្បាយចិត្តដែរដែលឃើញពុទ្ធបរិស័ទស្ដាប់ធម៌ហើយក៏ទៅធូរស្បើយពីទុកកង្វល់ចឹងទៅហ្នឹងហើយអឺមានសំណួរអីទៀតទេបងប្អូននិយាយពីរឿងខ្ញុំធ្វើយ៉ាងណាយកឈ្នះមនុស្សអត់ហេតុផលអូអ្នកខ្លះហ្នឹងនិយាយអត់ដឹងហេតុផលមែនអាហ្នឹងយើងបញ្យលហេតុផលអ្វីដែលយើងត្រូវនិយាយហ្នឹងបញ្យលគេឲ្យអស់ពីហេតុផលទៅហើយអស់ពីសមត្ថភាពរបស់យើងទៅហើយបើគេស្ដាប់មិនបានអាហ្នឹងដល់ពេលដែលត្រូវយើងបញ្យលហេតុផលខ្លួនឯងវិញថាអូមានមនុស្សអញ្ចឹងមនុស្សក្នុងលោកហ្នឹងមានអញ្ចឹង
មានមនុស្សខ្លះចង់យល់ពីយើងមានមនុស្សខ្លះមិនខ្ចីយល់ពីយើងអញ្ចឹងតាមហ្នឹងចាស់យើងមិនដឹងជាត្រូវធ្វើយ៉ាងម៉េចបើគេមិនចង់យល់ទៅហើយអញ្ចឹងយើងនៅតែមានការបញ្យល់ប៉ុន្តែកុំឲ្យព្រើកំហឹងកុំឲ្យនិយាយចង់តែឈ្នះហើយដល់អញ្ចឹងយើងត្រូវបញ្យល់ហេតុផលតាមសមត្ថភាពដែលយើងអាចធ្វើទៅបានអាននេះខ្ញុំកណាសូមឲ្យពុទ្ធបកស្រាយពីរឿងរីធីរងាប់កំហឹងអំងារងាប់កំហឹងហ្នឹងពិបាកបាទអានណាក៏មានកំហឹងដែរបើគាត់ថាយើងចេះអត់ធន់ខន្តីលើកលែងទោសហើយមានបញ្ញាទទួលស្គាល់ការពិតថាជីវិតហ្នឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តទេវាជារឿងធម្មតាអញ្ចឹងយើងមិនអាចសង្ឃឹមថាស្អីស្អីបានដូចយើងចង់រហូតទេហើយគេមិនចេះតែធ្វើត្រូវចិត្តយើងរហូតទេអ្វីដែលយើងប្រាថ្នាហ្នឹងមិនមែនចេះតែបានដូចចិត្តយើងចង់រហូតទេអញ្ចឹងបើវាបានដូចចិត្តយើងគឺថាអូនឹងផលផលបុណ្យរបស់យើងនេះចាណាបើវាមិនបានទេអូអានឹងជីវិតហ្នឹងវាមានអញ្ចឹងវាមានឡើងវាមានចុះអញ្ចឹងវាជារឿងធម្មតាអញ្ចឹងហើយដោះស្រាយតារៀនទទួលស្គាល់ការពិតទៅរៀនអត់ឱនទៅកុំស្ពាយអារឿងកំហឹងរឿងកំហុសហ្នឹងកុំស្ពាយរឿងហ្នឹងវាអោបក្នុងខ្លួនយូរពេកតែអោបទៅវានាំឲ្យយើងកើតទុក្ខយើងនៅតែស្ដីយើងនៅតែបដៅយើងនៅតែណែនាំប៉ុន្តែថាជីវិតសត្វលោកហ្នឹងវាមានខុសវាមានត្រូវអញ្ចឹងហើយផឹងណែផឹងនាំទៅដោយព្រះសម្មាសម្ពុទ្ធបដៅភិក្ខុសង្ឃអញ្ចឹងនៅតែបដៅនៅតែថានៅតែបញ្ញត្តិវិន័យប៉ុន្តែព្រះមិនដែលទឹកខឹងទៅមូម៉ៅជាមួយអ្នកណាទេអត់ទេអញ្ចឹងអាហ្នឹងត្រូវរៀនទទួលស្គាល់ការពិតនៃជីវិតអញ្ចឹងអាហ្នឹងទើបវាមិនសូវកើតទុក្ខខ្លាំងបើមិនអញ្ចឹងយើងកើតទុក្ខខ្លាំងហើយអញ្ចឹងខ្ញុំគិតថាភាពមិនបានមានអីវែងឆ្ងាយទៀតទេមកទៅចូលរួមប៉ុណ្ណឹងទៅចាស់ក៏អូនិយាយពីរឿងនេះមានមួយទៀតចាស់ព្រះអង្គសម្ដែងពីការអន់ចិត្តអន់ចិត្តវាមានន័យថាចិត្តយើងវាអន់សុបើច័ន្ទចិត្តវាអន់មានន័យថាចិត្តវាអត់គុណភាពហើយលក់មិនសូវដាច់ទេគេមិនសូវថែការទេមនុស្សជួយចិត្តអន់ចិត្តហ្នឹងហើយវាសំអានឹងឧទោបកោនៅទូអញ្ចឹងចេះងក់ចេះងោបិទទ្វារមិនស៊ីបាយអីអីហ្នឹងអាហ្នឹងសិតតន្សំពូជអន់ចិត្តហីសិតតែមុខសញ្ញានៃការកើតវិបត្តិផ្លូវចិត្តដែរអាហ្នឹងបើមានទឹកចិត្តហ្នឹងដឹងខ្លួនថាអូអាហ្នឹងសិតតែក្រុមពួកចោលមកធ្វើបាបចិត្តយើងឯងអញ្ចឹងទៅទៅលបប្រាប់វាថាអឺវាមិនមែនចេះតែបានអីដូចចិត្តរហូតទេណា
ពាក្យសម្ដីកុំគិតថាគេត្រូវតែនិយាយល្អដាក់យើងរហូតមិនបានទេកូនវាមិនមែនចេះតែធ្វើត្រូវចិត្តយើងរហូតអ្នកខំប្រកបហ្នឹងមិនមែនចេះតែធ្វើអីអីដូចចិត្តយើងចង់រហូតហើយបើយើងផ្ញើសេចក្តីសុខនៅលើគេហ្នឹងនៅលើមាត់គេនិយាយនៅលើទង្វើគេធ្វើហ្នឹងអាហ្នឹងងាប់ហ่ะយើងគេកាន់តេលេមជាសុខទុក្ខបើយើងគេចង់ឲ្យយើងកើតទុក្ខគេគ្រាន់តែមុខកញ្ញើតិចទៅយើងកើតទុក្ខអស់មួយថ្ងៃចឹងដែរអាហ្នឹងសិតតែគ្រោះថ្នាក់ឲ្យយើងឲ្យគេកាន់តេលេពជាសុខទុក្ខនៅក្នុងជីវិតហ្នឹងมันបានទេប៉ុន្តែគ្រាន់តែយើងមិនមែនបានន័យថាយើងបដិសេធមនុស្សឲ្យអក្រក់អីអីចឹងទេគ្រាន់តែយើងរៀនមើលអធិស្ឋានរបស់មនុស្សឧទាហរណ៍តើមនុស្សនឹងជួចចិត្តរឿងនាំរឿងក្តៅក្ហាយមួម៉ៅយើងគុំសូវនៅក្បែរពេកវាព្រោះយើងវាអាចឆ្លងអាក្តៅក្ហាយនិយាយអញ្ចឹងបានន័យថាមិនមែនឲ្យរើសអើងមនុស្សទេបើយើងរើសកំប៉ុងយើងជួយគេផងគុំសូវនាំរឿងអខ្វក់រឿងអានេះវិញចុះមនុស្សវិញចុះចេះតើអត់គិតមើលខ្លួនឯងគិតតែមើលតែគេទេហើយដល់អញ្ចឹងវាមានបញ្ហាទាំងអ្នកនិយាយយើងមានបញ្ហាទាំងអ្នកស្ដាប់ហ្នឹងអញ្ចឹងនិយាយអញ្ចឹងមែនដល់ថាមិនឲ្យដឹងរឿងគេសោះទេដឹងប៉ុន្តែឆែកមើលខ្លួនឯងផងហើយខ្ញុំក៏បានធ្វើពីចូលរួមប៉ុណ្ណឹងចាស់បងបានវែងឆ្ងាយទៀតទេបងអរគុណច្រើន